ខ្ញុំនិយាយរឿងមួយឲ្យស្ដាប់ចុះម៉ៅចតុងម៉ៅចតុងណាម៉ៅចតុងគាត់ជាមនុស្សឆ្លាតជាកម្មាភិបាលរបស់បកកុម្មុយនីសចិនដ៏ឆ្លាតគាត់ឆ្លាតខ្លាំងណាស់ណាគាត់ឆ្លាតខ្លាំងណាស់គាត់ប្រើប្រាស់មនុស្សជាច្រើនដើម្បីចេញទៅជនបទនៃប្រទេសចិនដើម្បីរៀបការឲ្យគាត់អំពីលទ្ធផលនៃបដិវត្តន៍ចុះហេតុដូចម្ដេចបានជាបដិវត្តន៍មហាលោកផ្លោះមហាអស្ចារ្យនៅក្នុងទសវត្សរ៍ឆ្នាំទី50ហើយនឹងបដិវត្តន៍វប្បធម៌ត្រូវអលុំអលាយខូចខាតប្រទេសចិនយ៉ាងច្រើនមែនមានន័យថាម៉ៅសេតុងនឹងគាត់ល្ងងទេគាត់ឆ្លាតណាស់ប៉ុន្តែគាត់អត់ឈ្នះកុងកុងគាត់មានអំណាចចេះស្ដារសពគ្រប់ណាណាតែគាត់អត់ឈ្នះកុងកុងម៉ៅសេតុងខំប្រឹងបញ្ជូនមនុស្សលួចឲ្យទៅពិនិត្យមើលជនបទនៃប្រទេសចិនដើម្បីរាយការណ៍ប្រាប់គាត់វិញតែគាត់បញ្ជូនមនុស្សទៅកុងកុងវាតាក់ជាប់ទាំងអស់ដល់កុងកុងតាក់ជាប់ទាំងអស់ពេលណាម៉ៅចេញទៅណាគេរៀបឲ្យស្រេចម៉ៅអត់ដឹងថាប្រទេសចិនលាយទេណាដោយសារអីដោយសារកុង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 ហ្នឹងនៅក្នុងសម័យសម្ដេចនរោត្តមសីហនុនៅក្នុងសម័យសម្ដេចនរោត្តមសីហនុត្រង់យុទ្ធវង្សលោកដាក់ឈ្មោះស្មៅវាំងស្មៅវាំងណាណាសិទ្ធាហែម If you talking about bullshit but you are wrong I'm talking about how Mao manage country economy and development I did not mention about Mao kill រឿងម៉ៅសម្លាប់មនុស្សនោះផ្សេងខ្ញុំមានយករឿងនឹងមកនិយាយណាសិទ្ធាហែមសិទ្ធាហែមចេះសរសេរអង់គ្លេសល្អតែចាក់ប្រធានខ្ញុំកំពុងនិយាយអំពីមេដឹកនាំមួយឈ្មោះម៉ៅដែលគាត់មានអំណាចធំហើយគាត់ចង់ដឹងពីសក្ដិទុកប្រជាជនគាត់ធ្វើបដិវត្តមហាលោតផ្លោះមហាអស្ចារ្យពីទសវត្សរ៍ឆ្នាំ50ហើយគាត់ធ្វើបដិវត្តវប្បធម៌នៅឆ្នាំ60រហូតដល់ឆ្នាំ76គាត់ស្លាប់ណាណាសិទ្ធាហែមឯងសិក្សាពីម៉ៅអស់ប្រហែលសិភៅហើយចុះស្រុកចិនប្រហែលដងខ្ញុំមិនគួរណាសួរអញ្ចឹងទេពីព្រោះដូចចង់ចាញ់ឈ្នះណាឥឡូវឆ្លើយខ្ញុំមួយម៉ាត់មកតើបដិវត្តមហាលោតផ្លោះមហាអស្ចារ្យដែលម៉ៅធ្វើហ្នឹងណាណាខ្ញុំអត់លឿនទេខ្ញុំអត់លឿនពីម៉ៅទេណា I did not learn about Mao I study Mao ខុសគ្នា two term ពាក្យ learn is a basic schooling ណាអូខេអញ្ចឹងខ្ញុំសួរវិញម៉ែមិនគួរសួរឯណាសិទ្ធាហានតែខ្ញុំសួរលេងចុះតើបដិវត្តមហាលោតផ្លោះមហាអស្ចារ្យរបស់ម៉ៅវាដួលរលំដោយសារអី The Super Leap Forward Revolution in the 50s huh? What caused that economic development revolution to fail មើលបើសិទ្ធាហែមឯង study ពីម៉ៅណាតែសេមកឃ្លៀប្រាប់ខ្ញុំពីព្រោះអាចចម្លើយនៃបដិវត្តមហាលោកផ្លោះមហាអស្ចារ្យហ្នឹងវាដួលដោយសារអីវាដួលដោយសារអីនៅឆ្នាំ50ទសវត្សឆ្នាំ50ម៉ៅគាត់បានចាប់ផ្ដើមបដិវត្តសេដ្ឋកិច្ចមួយឈ្មោះថាបដិវត្តមហាលោកផ្លោះមហាអស្ចារ្យគឺគាត់ចង់ឲ្យប្រទេសចិនហ្នឹងផលិតស្រូវអង្ករឲ្យបានហើយនឹងផលិតអីអីទាំងដែកអីអីឲ្យបានចុះហេតុដូចម្ដេចបានជាការដែលផលិតរបស់គាត់ហ្នឹងគាត់អា revolution ហ្នឹងវា fail what happened មិនបានជាបដិវត្តហ្នឹងគំនិតរបស់ម៉ៅគឺកសាងសេដ្ឋកិច្ចចិនមិនបានវាដួលមើលអ្នកដែលចេះដឹងស្គាល់ម៉ៅជួយប្រាប់ខ្ញុំមើលណា
No, you can write English. I can read English. I don't need to go to see you. We live in technological world. Yung ruh nơi khanong patay mean technology. Since you say that I'm bullshit, just give me a line of answer. You don't need to write long. Just give me key point. Ta patiwat nâng vi đua giang mạch. Nhóm mình dây ấy thông mê, I'm not abusive to you. Or give you a low score on what you claim. I love to meet any Cambodian who is very well versed on Mao Zedong. Okay? Chăm bà chuộp vô khám vậy? Rùa nơi khăn ông technology world, mình chạy phá ở đây, text có miền ấy có miền. If you shy, bà khám mắc kì, say mọc nhóm toal, nơi khăn ông inbox nhóm chăm nhóm mờ. Okay? Có mà đánh tranh mau, mà nữ dương à tranh mau phở phía bullshit mình đây thay low score bà thôi. Kế này dễ ông bí ca đại mê đặc đô mà nẹ mình mà nô sinh chạy tình á chung bố ca co sang sọc anh mau chạy và thiên đà hơi. Sì tha anh chạy và thiên là you out of subject. It's not the topic I'm talking about. I did not mention about killing. I mentioned about the capacity of being leader and wisdom. Nhóm chong dễ dòng phi mê đặng nó mê đặng bệnh nhà nè. Máy nó gọt chong đăng rương bật nè. Tai gọt ọt bàn rương bật tế bì bố cong cong. Cong cong nó cứ nẹ để nơi chung vinh gọt nè. Kế preventing gọt from no cứ thạc kì. Bắt băng gọt ọt ỏi đăng tê. Rồi hốt chong khai bằng phót. Lì chào chi. Nè, lì chào chi bàn tư chôn nè bọt. Tôi sọc luôn anh. Hãy có đăng thà sọc luôn anh nâng mà nữ ọt bài ngọt. Nó. Đòl pêl tôi sọc luôn anh nâng đăng thà mà nữ ọt bài ngọt. Có dốt rương nâng mà phép màu cho tung. Đòl dốt rương nâng mà phép màu cho tung hai nâ. Mà nữ miên ổng nai bà hai lì cho chi á. Trời bán kì mua bằng cách. Trời bán kì mua bằng cách là hốt đó là lúc cả nạn và thiên rốt Lý Châu Chí. Lúc nạn có lại Lý Châu Chí. Lý Châu Chí cứ chia phẩm múc rốt chân. Nó. Quạt máu đó là vinh quạt mà chuốc. Màu chờ tung hai quạt mà xì sạch cái nơi không. Nơi không xoắn năn hai. Xoắn năn hai cứ chia một đô la rê chở vén. Đại cao mà bạc công minh chân tăng ti lùm nơi nơi. Thử đăng á. Nè, mê đất nôn chuan khắp bố này bạc công mình đi chân nè, ruột nơi khăn ông chào nàn hai. Chào nàn hai cứ chỉ ti tăng rịt chỉ vẹn. Bên nâng ạ, lì chào chi gọt mà xong chuộp màu. Lì chào chi khăn ông thần nạc chỉ Chief of State, thần nạc chỉ President of Republic, People's Republic of China. Lì chào chi gọt mà chuộp màu. Nè, gọt mà chuộp màu. Hai gọt phép. Gọt tha lò màu. Gọt hai lục bong màu. Mà xí xa chai kho mùi kia. Kho phép thật đang nghe nơi tam sọc phú mà. Mà nữ. Ất miên bài xí tê. À khá xí là hốt đó xí khám áo. Côn khám ấy nhá. Côn luôn ai ngọp á. Vô tớ ngào xí. Ất miên bài xí tê. Pì prua. Bạc đệ vọt. Mà hà lột phò mà hà ọt chà nâng. À sẽ cái đây rơi ca vì chùm nguồn phần lực tập hồ sơ rơi nâng cọ họ tê. Và chìa chôn đạch bài hơi. Rương sổ đáy cọ họ đáy. Và chìa chôn vô chan vô chăng vô chọp. Vô bật thái mà sổ chìa đáy. À vây tầng ơ sẽ cái đây rơi ca vì xã cô màu cư cọ họ tê. Là màu quạt thà. Anh đắng. À là anh đắng á. Thưa mấy lần nữa. Lý chào chi gọt xong mai gọt thà xong bạc cách lúc cháu bạc đề vọt mà hà lúc lòng hà ọt cha. Hai cả nạ bạc công mình đi chân trời bạc cách tựa tùa sko cầm hò. Miền này thật National Declaration. Nó. Of secession on the implementation of Super Great Leap Forward Revolution. Lại mai gọt thà ọt bà nê. Lào cháu. Hai cái này lào tựa viên cho mau. Nó.
quát tha lào lào cháu ắt ba nè ba mình chẳng tê chạm cả pot về mơ nghe dương dương á vay sọc chắn ban năm sai phẩm bốn á dương miên kết để vô lơ bị phục lộc xong bay tại sâu viết có ảnh nhớ dương đây bị pro sân krim bị chia chốn thưa ở dương chnẹt năm sai phẩm bốn ba sân để dương hiên bạc cát về bị phục lộc tha bạc để vọt dương đùa lá bà chế á miền này thật chân và chia mình đất ở oh, miền một mọt lơ có lô gái chẳng phải tế tầng lái đại ban riêng đôi trẻ Pol Pot thì đáng khỏi mà khơi nhà Pol Pot đấy Pol Pot bạc đề vọt mà ha lột lo mà ha ọt chá bà ra chê tăng phí tuốt sổ vọt nam ha sắp Pol Pot ở miền đăng nghe nè Pol Pot ở miền đăng nghe Pol Pot ở miền đăng nghe Pol Pot dốt bạc đề vọt mà ha lột lo mà ha ọt chá mà ạ nó vọt nơi chân nam mà phòn bồ nơi chặt phải làm bay tao mà hay ta khi ông si cái tuộc Anang mong pi ấy, anang mong pi the result of the Great Leap Forward Revolution. Cứ chỉ lát tập hồn và ra chơi này bắt đi vọt mà ha lột lo mà ha ọt cha. Pol Pot ọt đăng tê, Pol Pot tư sọc chân, cho năm học sập ram ọt đăng ấy tầng ọt. Chùm long vô cùng nít bay tàu mà hãy ta mà thơ nơi bà tê Campuchia. Bay cho năm phòng bay khai mà nước đách bay ngọt. Hái dương sọc ngay nế ọt miền nát đăng ấy. Bài tay chỉ trao thà Pol Pot nó đặng co vô tay sọc chân. Ất miên bạn đặng co vô sọc chân khmao vô ấy tê. À nâng vì chỉ fail revolution. Vì chỉ fail revolution. À super great leap forward revolution nâng complete failure. Chẳng bì nâng mai có tha bạc đi vọt dương tụ bay về bà ra chây cái đó. Thử bà to tay tiết. Bì phố bà dương bà ca tha bà ra chây. Chạc cả bọt về nâng mơ nghe dương. Đối với này hãy Soviet có về nâng mơ nghe dưỡng vì bố dưỡng ọt sạp Soviet. Soviet á, năm sai sắp phẩm bốn khỏi về chân ban rộng đọc. Bạc công mà nít chân. Tại thưa tẹt sở nạ cách nơi bà tê Soviet. Bê nâng Stalin á, bà đảo mau, tham mau anh ọt chè căn cắp cái ca rọt tê. Chân bà tê chân thử tại chia sở ma chức rộ bó Comic Con. Chia sở ma chức rộ bó USSR Economic Council cứ kệ đặt bà tê chân ở nơi nóng rộp bóp sai tới cách kraum ca cực cực nơi giả phiếp Soviet. Tại chân cót mình prôm. Nó? Chân cót mình prôm. Cót chân thơ, cót chân thơ bạc đề vọt ai kể rịt. Bọn chân cót phép lào cháu, lì cháu chi, cót tha lào cháu thơ ọp bà này. Thơ bà to tờ tiết, ngạt ngạt, cầm mốt. Hay lì cháu chi cót khăng. Lê cháu chí quạt khăn quạt tha. À rương khó hông từ tùa xóa tớ. Cái tùm rông phạt đi vọt tớ. Bà mình chẳng thấy ngọt bà tê chí cho nó hay. Nó quạt có đạ chứ cơ lưu à chan. Quạt có đạ chứ cơ lưu à chan. À chan vùng khó xa chai đó. Hay quạt khảo chô. Máu chặt tục tha lê cháu chí. Mơ nghe quạt. Vì vô quạt chìa bà thiên rọt. Ờ quạt chìa bà thiên bạc. Quạt chìa chairman of the CCP. Quạt ọt ạc này nhát ai mà nư lì chào chi nâng. Và hơn này quạt khăn quạt đò hái quạt có mua bà cách lì chào chi khăn ca co sang lì chào chi nơi khăn sầm hạch bạc nơi lan xá. Quạt phát đuôn lì chào chi hái nẹ đè sọp lì chào chi kì sầm mẹt khao quạt. Hay kì ai quạt đếch nông cục tà chạy. Là hốt đó quạt hứng phố ngọt. Lì chào chi đăng tha lì mau đăng tha lì chào chi ngọp á phép bà thiên ông rẹt luôn anh tha chàng anh ọt chong oi lào chào ngọp ấy nè anh á hên oi lào chào ngọp bà thiên ông rẹt phép màu tư tông vinh tha lô bà thiên ca na lô bà thiên mình pinh chất nạ đặc nóm thử slap á tại anh ọt miên phép oi slap phóng anh khả nạ oi bà đua ta. Khơi nhé, khơi nhé. À nâng hai cái hai pregnancy of totalitarian power. À nâng hai chỉ ca thlọc thlôi này ẩm nát. Tam bất ná màu sơ tung ọp chóng sẽ lạp lý chào chi tê bằng tay của anh ta. Bất đuôn lý chào chi phliêm kì sẽ lạp bạch. Khi vô tới sẽ mẹt khao sẽ mẹt áo ở đây cục thật chạy. Ngọp bạch, hứng bố ngọp bạch. Nhưng kết mơ bật thiên rọt chân kết mơ mà. Né? Chân chlo bình chăng lơ tích tập hiếp. Nơi khăn ông bật tê mùi mùi. Né? Xong bây giờ nơi bà tế hàm rích để chia bày đa và chia thật bà tay dân kết mơ. Hay Donald J. Trump miên lôi họp con lên dân kết mơ.
តែប្រហែលជាប់គុកគេសក់ថ្ងៃគេរៀបចំផែនការបដូលត្រមគឺគេនឹងចាប់ផ្ដើមធ្វើការស៊ើបអង្កេតកូនស្រីគាត់ហើយបើសិនណាជាកិច្ចការរស់ស៊ីរបស់ត្រមឆ្លោះឆ្លោយគេនឹងចាប់កូនស្រីគាត់ហើយនឹងកូនប្រសាគាត់ដាក់គុកដូច្នេះក្នុងចិត្តជាឪពុកគេអាចបង្ខំឲ្យប្រធានាធិបតីត្រមចាក់ចេញពីតំណែងនឹងបៃតាប្រជាធិបតេយ្យស្ដាប់តនេះឥឡូវយកអារឿងបៃតាប្រជាធិបតេយ្យទៅគិតរឿងសោកខ្មែរវិញមើលខ្ញុំនិយាយទៅសិតទៅហើកាន់ជើងហ៊ុនសែននេះពីព្រោះខ្ញុំក៏ចង់មានការផ្លាស់ប្ដូរដែរមិនមែនត្រឹមដែរទេចង់មែនទេប៉ុន្តែខ្ញុំអត់ដែលទទួលការព្រៀនបដៅពីម៉ែឪខ្ញុំមកថាឲ្យរੂផ្ទះចោលដោយអត់មានលុយសង់ផ្ទះថ្មីអត់មានឈើអត់មានក្បឿងអត់មានដែកអត់មានស៊ីម៉ង់ឲ្យជួយតម្រៃឈរមើលផ្ទះចាស់ហើយនាំនេះរលំផ្ទះចាស់ចោលខ្ញុំចង់និយាយថាបើរលំហ៊ុនសែនចោលហើយមនុស្សដោយសេះដាច់បង្ហៀសំរាំងស៊ីយកមនុស្សសំរាំងស៊ីទៅកសាងស្រុកអាមេរិកាហេបើគាត់និយាយតែភូតចឹងណាទី1សំរាំងស៊ីគ្មានកងទ័ពគ្រប់គ្រងទី2សំរាំងស៊ីគ្មានរាជនសម្ព័ន្ធទី3សំរាំងស៊ីគ្មាននយោបាយតាំងពីស្គាល់សំរាំងស៊ីមកឥឡូវខ្ញុំសួរបងប្អូនវិញដែលឮសូលអាយដាមសំរាំងស៊ីនិយាយអំពីគេហៅថា vision for future vision for Cambodia ទេអាចក្ខុវិស័យនៃការកសាងប្រទេសកម្ពុជានឹងមានដែលឃើញសំរាំងស៊ីបច្ចេកញឲ្យយើងមើលនេះអញចាំឈ្នះសិនអានាងអញចេះហើយអញរៀននៅសកប្រាំងឡើងសម្បើមណាសាលាអញល្អទៀតប៉ុន្តែឥឡូវសួរមើលតើសំរាំងស៊ីដែលបញ្ចេញនិខេបបទចក្ខុវិស័យក្នុងការកសាងប្រទេសកម្ពុជាហើយកុំមកនិយាយពាក្យប្រជាធិបតេយ្យកុំមកនិយាយពាក្យប្រជាធិបតេយ្យអីណាកុំនិយាយកុំនិយាយពាក្យប្រជាធិបតេយ្យណាតើចេះនៅនិខេបបទទេហើយសួរឡងមកខ្ញុំវិញចុះថាហ៊ុនសែនមិនដែលមាននិខេបបទទេណាហ៊ុនសែនមានតែផែនការនយោបាយចតកោនអីអីអញ្ចឹងវគ្គទី1វគ្គទី2ប៉ុន្តែអត់មាននិខេបបទទេខ្ញុំឆ្លើយទៅវិញថាហ៊ុនសែនអត់មាននិខេបបទមែនតែហ៊ុនសែនគាត់កាន់អំណាចហ៊ុនសែនគាត់កាន់អំណាចអំណាចគាត់មានបញ្ហាការរៀបចំប្រទេសមានបញ្ហាយើងឃើញពេញភ្នែកណាអញ្ចឹងខ្ញុំប្រៀបប្រដូចថាមានផ្ទះមួយវាមានការខ្វះខាតនៅក្នុងផ្ទះហ្នឹងណាហើយសំរងស៊ីក៏ពលយើងក៏ថាបរទេសមកតាន់បរទេសមានត្រាក់ទ័រឈូសអាផ្ទះហ្នឹងចោលដេញអាអ្នកនៅក្នុងផ្ទះហ្នឹងចាញ់ចាំទៅធ្វើម្ដងខ្ញុំអត់មានជំនឿបងប្អូនខ្ញុំអត់ដែលបានទទួលការអប់រំខ្ញុំអត់ដែលបានទទួលការអស់អប់រំអត់ទទួលការអប់រំថាត្រូវរੂសផ្ទះចាស់ចោលដោយអត់ដឹងថាមានអីទៅសង់ផ្ទះថ្មីទេអញ្ចឹងការផ្លាស់ប្ដូរឋានៈដឹកនាំរដ្ឋវាទាល់តែលោកសំរាំងស៊ីនឹងយើងឃើញសមត្ថភាពគាត់បន្ទាប់មកទៀតគាត់ត្រូវកសាងការទំនុកចិត្តពីកងទ័ពស្រាប់បានទេប្រទេសកម្ពុជាមានកងទ័ពមានស្ថាប័នណាមានប្រជាជនដាប់ឲ្យបានណាមិនមែនឲ្យប្រទេសកម្ពុជាមិនមែនជាប្រទេសប្រជាធិបតេយ្យទេប្រទេសកម្ពុជាគឺជាប្រទេសកំពុងតែកសាងប្រជាធិបតេយ្យស្ដាប់ឲ្យបានកសាងប្រជាធិបតេយ្យមិនមែនប្រទេសប្រជាធិបតេយ្យប្រទេសកសាងប្រជាធិបតេយ្យស្វែងយល់ឲ្យច្បាស់ប្រទេសកម្ពុជាមិនមែនជាប្រទេសប្រជាធិបតេយ្យជាប្រទេសកសាងប្រជាធិបតេយ្យហើយកសាង6អាណត្តិហើយដាក់ដុំអិតដុំថ្មរៀបចំឲ្យព្រុសដួលទៅវិញប្រទេសកម្ពុជាមិនមែនជាប្រទេសប្រជាធិបតេយ្យទេ Cambodia is not a democracy Cambodia is a country struggling to build a democracy
นั่นลูกเนี่ยนะมันจังไงโดยเจียมเมาเจตงเมาเจตงไงกว่าเธอปะได้วัดโคตรคัดปฏิจันสมบัตินะปีไซผมบุญมาห้าสับผมบุญให้ปีห้าสับผมบุญมาหกสับผมมวยให้ปีหกสับผมมวยมาเจ็ดสับผมมวยไปกว่าได้เชียงงอบกว่าโคตรคัดปฏิจันนะปนตายตรดังทำเมาเจตงตุกมนุษย์ปีเนี่ยมันนึกมันแน่งอบมนกอดนั่งก็มาไปกอดได้นะตะบงกอดตุกมันนึกมันแน่ดำใบกาเปียดำใบกาเปียจันนะกอดตุกมันนึกมันแน่คือกอดตุกจูออนไลน์แต่ดอกกล้วยเมากอดกิดเข้าเตี้ยกอดสมรัฐถ้าเอาจูออนไลน์งอบมนกอดบ้านจูออนไลน์งอบดังหึงไอ้บันมาเอาจุยลายงอบเอ้คือมาจะต้องกอดอดพร้อมสิ่งใหญ่เลยกระดาเอาปะกุมันนี่เอาด็อกเตอร์ปะกุมันนี่แวะแวะจุยลายกอดดังถ้าจุยลายกัดมหาฤทธิ์แต่บอกแวะตอนเปลจุยลายอันงอบเอ้ฉันจัดสรรพมวยแต่มาจะต้องกับน็อตจุยลายถ้าถือแต่งอบมุนกอดอันนั้นเกิดเขาบอกไปจุ่ยไลน์งอบหายเนี่ยกัดดังทักลุนกัดเข้าปัวมาจะตุ้งกัดทือไอ้เหมือนนึกปีเนี่ยงอบในขนมชาชีวิตกอดนะตัวใบกัดกันนายโหดกัดงอบนะกัดมีนวับแดดซาไรปีปัวกัดกิดเข้าตีมวยกัดเอาลีเจ้าจีงอบนะตีปีคือกัดเอาจุ่ยไลน์งอบจังหายบานเจ็บเปลจุ่ยไลน์งอบกัดท่าอ้อเมียนไอ้สอกจันขมิ้นอาณาจุยสอกจันบานเน่เนื้อเปิลได้หมาจะต้องดักจอลจังหายบ้านหมาจะต้องกดแผลประเทศองกระแกกอดจังดงเซ็งเนี่ยกดแผลประเทศองกระแกทองท่าจังหางยกองกระเพียบปีเซ่ปีกองปนเล็กมวยกรงไปกลางตึกกาเปียอาเตงอ่ะบ้านหางเธอยกอาเตงหมาเชี่ยสงัดโอ้ขบาลอาเตงหมาโจลไปกลางเวงอาเตงนั่งเนี่ยนะดังเสียเพลงไงฮะฮะบ้านจางตรงสิงกัดตื่นโยกให้จางตรงสิงกัดตื่นสกมาหมายพดกัดตื่นกัดโยกองกระเดะตื่นเพลียมกัดบดเตะแตงเสียเพลงเพลียมเปิลนั่งปอบปนเมาจะตรงเวียบจูนเรดกาตื่นดำไปสำลับแตงเสียเพลงอ่อยบ้านมุนเมาจะตรงแต่ดอกอ่อยบ้านมุนจางตรงสิงแต่ดอกมาจะต้องกัดแผลจางลงเส้นกัดท่าขมิ้นกองตอบนะอาจจะโยอาเตงมาวิ่งบ้านนี่หรือพวกกองตอบถึงอ๋อถึงเนื้อเขาแบบปนอันเดอะแกงออฟฟอร์จังหายไปยัดเน้นเต้นโยเซนทรัลยูเนเต็ดกองปนเล็กมุ้ยโยเต็ดนะอันเหมือนดังถ่ายถึงโยเต็ดยังนะได้ปนไหนถึงโยเต็ดปีโป้อันถึงกาอ้อยอาเดงนึงอาเดงนี่ชั่วโมงเวลาก็บ่าวดอกโต้อาเดงนึงอ้อยหมดดอกไปกลางวิ่งมุ้นอันได้เชียวงอบปีพรุ่งอันยังถอยงอบชักชักอ่ะเนี่ยโดยเฉพาะดำใบกลมอ้อยปะปนอันให้นึงอ่ะแกงออฟฟอร์นึงสลับอันเองเชฟฟิงนึงหายยอดดังเชฟฟิงมาหายหายหายมาเชลเนี่ยหายหายปุ๊บมาเชลเอาคาเปียดังเชฟฟิงยอดดังเชฟฟิงติดดักในครองกองโปรเลยมวยอันปลอมอันหายฟาโกฟึงหมอกประจำบีเมียนรอดต่อไปอันแตกชะลงอบฟาโกฟังลางเธอประเทศรอดใต้หายถือดังถ้าฟาโกฟังอัดมีนสมัติเพียบเธอประเทศรอดเต้กู้เจ้าชุดเรือมุ้ยสมัยเอาปปนอันสลับเต้บ่ปปนอันมันเป็นยศสลับฟาโกฟังเด็ดแต่ดักคาดกองตอบเต๋อกาเปียเต็งจังให้มาไปมาอุ้งอบนั่งไงลูกฟาโกฟังกอดลางเธอเจ้าประเทศรอดเนี่ยคลาเกออันชุมวกัดฟาโกเฟงแต่เขี้ยวยมอันฟาโกฟังโดยลีเพนยังยอมอันลีพังนะนะเฮืองปะได้วัดจันโดยบาดใดยังตั้งปีชนะมาป้อนบุญน้อยไปมวยโดยบาดใดยังโดยบาดใดยังไปพวกยอมชงอลไม่บ้านเจียประเทศกัมพูชีแต่ใบชนะเจียงงอบอหอบเลียนเนี่ย
ៅពេលដែលខ្ញុំសិក្សាប្រវត្តិខ្មែរកុម្មុយនីសខ្ញុំសិក្សាប្រវត្តិចិនពីឆ្នាំ21រហូតដល់ខ្ញុំមិនទាន់បោះបង់ចោលការសិក្សាអំពីប្រទេសចិននៅក្នុងសម័យដែលហូជិនតាវឡើងនៅស្ពីលដែលសម័យដែលហូជិនតាវឡើងខ្ញុំបោះបង់ការសិក្សាពីប្រទេសចិនហើយខ្ញុំឈប់សិក្សាវិបកកុម្មុយនីសចិនហើយណាពួកខ្ញុំនឹកឃើញថាចិនឥឡូវវា liberalize economy អញ្ចឹងណា so I spend more time ដើម្បីសិក្សាពីសេដ្ឋកិច្ចចិនពីដើមខ្ញុំសិក្សាដល់បកកុម្មុយនីសចិនទេណាដូចលិនពៀវអញ្ចឹងគេថាធ្លាក់ប៉ោហោះស្លាប់នៅម៉ុងហ្គោលីអត់មានទេមកបាញ់ងាប់នៅប៉េកាំងហ៎បាញ់សិតបេអញ្ចឹងមនុស្សម៉ៅក្នុងប្រវត្តិសាស្ត្របើនិយាយរឿងសន្លប់មនុស្សវិញគឺជាមហាឃាតករប៉ុន្តែត្រូវដឹងណាបើអត់មានម៉ៅចើតុងទេណាអត់មានឯកភាពប្រទេសចិនទេដឹងទេប្រទេសចិនតាំងពីសម័យសាមកុកមិនដែលឯកភាពទេប្រទេសចិនណាសម័យសាមកុកណាអត់ដែលឯកភាពទេបានវាមានអារឿងប្រឡំលោកមួយឈ្មោះសាមកុកហ្នឹងមានន័យថាប្រទេសចិន The Milk Kingdom always broken into fiefdoms China never been unified before Mao 1949អញ្ចឹងម៉ៅសេតុងគឺជាបើនៅក្នុងប្រវត្តិសាស្ត្រជំនឿម៉ៅសេតុងគឺជាទេវតាចុះពីឋានសួគ៌មកដែលមានដៃភ្លើងមាត់ភ្លើងភ្នែកភ្លើងគឺកលេសទៅណាឆេះងាប់គេអស់ប៉ុន្តែគឺជាទេវតាមួយដែលច្បាច់ប្រទេសចិនឲ្យទៅជាមួយបានឯកភាពប្រទេសចិនណាបានคลายទៅជាឯកភាពជាតិបានដោយសារកណ្ដាប់ដៃរបស់ម៉ៅសេតុង Before ម៉ៅសេតុងសម័យសម័យចាំងកៃជិះសម័យសុនយ៉ាតសេនសម័យអីក៏ដោយគឺអត់ដែលនេះទេដល់និយាយអញ្ចឹងវាតកតងរឿងមួយអ្នកណាដែលឯកភាពទឹកដីខ្មែរសពថ្ងៃអ្នកណាក្រោយសង្គ្រាមឆ្នាំ70អ្នកណាឯកភាពទឹកដីខ្មែរសពថ្ងៃមិនមែនសម្ដេចនរោត្តមសីហនុទេមិនមែនបកូនណារតនាកោទេគឺមនុស្សដែលមនុស្សដែលឯកភាពប្រទេសខ្មែរសពថ្ងៃក្តាប់អាទឹកដីខ្មែរដែលនៅសល់ប្រមាណសពថ្ងៃនេះមនុស្សនឹងឈ្មោះហ៊ុនសែនខ្ញុំនិយាយអត់ខ្លាចគេជេរទេអ្នកណាអ្នកណាក្តាប់អានឹងបានហើយអ្នកហើយចង់និយាយថាយួនយកដីអីក៏ដោយសួរថាអាណាតុបជាប់អាណាតុបជាប់មានមេដឹកនាំខ្មែរណាទុកជាប់មិនឲ្យយួនយកដីទេអញ្ចឹងម៉ៅសេតុងណានៅក្នុងប្រវត្តិសាស្ត្រនៃការកាប់សម្លាប់ម៉ៅសេតុងគឺជាមហាឃាតករតែបើនៅក្នុងប្រវត្តិសាស្ត្រដ៏សំខាន់នៃឯកភាពជាតិម៉ៅសេតុងគឺជាមហាវីរៈបុរសដឹងទេឆ្នាំ1949ណាក្រោយកងទ័ពចិនក្រហមបានចូលកាន់កាប់ប្រទេសចិនទាំងមូលហើយប្រទេសចិនណាកាលនោះមានប្រជាជនជាង300លាននាក់ប្រជាជនជាង30លាននាក់គឺជាអ្នកកឹកអភិនយើងគិតមើល There was large number of the Chinese population became addicted to opium ណា became addicted to opiumហើយក្នុងរយៈពេលតែ5ឆ្នាំឯងមកចុកតុង spend time from 1949 for 5 years ណា for 5 years for 5 years ណា for 5 years មកចុកតុងបង្កើតនយោបាយចាប់ពួកអ្នកកឹកអភិនដាក់គុកហើយឲ្យវារៀនកែអាជំងឺកឹកអភិនហ្នឹងហើយនឹងអាណាកែមិនបានគាត់ស្លាប់ចោលណាស្លាប់ចោលនៅក្នុងឆ្នាំ1955ប្រទេសចិនអស់មានអ្នកជក់អភិនឥឡូវហ្នឹងប្រទេសចិនមានអ្នកជក់អភិនទៀតហើយប្រទេសចិនសពថ្ងៃកំពុងតែជួបប្រទេសអ្នកដែលកឹកអភិនកឹកគ្រឿងញៀនទៀតហើយដោយសារអីដោយសារតែសេរីភាពវូមនីកម្មណាអញ្ចឹងមេដឹកនាំវាមិនមែនកើតមកល្អដោយរឿងលខោនទេអូខេ
leader cannot become so pure, so nice, so gentle, so good, just like in the movie or in the opera. មនុស្សអ្នកដឹកនាំវាមិនមែនកើតមកទៅខ្លាយទៅជាអ្នកដឹកនាំល្អផូរផង់ដោយរឿងល្ខោនទេអូខេ ពេលព្រោះវាជាចំណុចនៃការតស៊ូដ៏លំបាកហ៎ងាយចឹងណាលោកអ្នកហេដូចយូរថ្ងៃមានអ្នកណាតាក់ទងមកខ្ញុំពីងប៉ងពីងប៉ងមិញហ្នឹងណាខ្ញុំត្រូវឆ្លើយគេបន្តិច Well I had an interview yesterday ខ្ញុំមានបទសម្ភាសន៍ពីរម្សិលមិញជាមួយនឹងសារព័ត៌មានវិញនេះខ្ញុំមានអ្នកណាមកសុំសម្ភាសន៍អូខេអញ្ចឹងមកដល់ខ្ញុំសុំបញ្ចប់ប៉ុណ្ណឹងនេះគឺជាការអត្ថាធិប្បាយស្ដីអំពីរឿងចិនដែលលោកហ៊ុនសែនគាត់ទៅអញ្ចឹងអ្នកដែលប្រឆាំងដៀលថ្មាស់លោកហ៊ុនសែនប៉ុន្តែប្រទេសជាតិទាំងមូលត្រូវដឹងថាប្រភពដែលកសាងប្រទេសឥឡូវបន្ថែមបន្តិចទៀតឲ្យវាច្បាស់កុំឲ្យថាវាដាច់យ៉ៃមនុស្សមួយចំនួនគេថាប្រទេសកម្ពុជាវាអត់មានការកសាងទេ The critics say that Cambodia is now in a bad shapeមនុស្សមួយចំនួនចាត់ទុកថាប្រទេសកម្ពុជាកំពុងតែលាយរួមទាំងលោកសំរងស៊ីផងថាប្រទេសកម្ពុជានៅក្នុងកណ្ដាប់ដៃហ៊ុនសែនគឺអាលាយឥឡូវខ្ញុំសុំសួរបងប្អូននិយាយឲ្យស្មោះត្រង់មើលតើប្រទេសកម្ពុជាមានការកសាងមានការអភិវឌ្ឍទេឬក៏ប្រទេសកម្ពុជាកំពុងតែស្ថិតនៅក្នុងសភាពការអលំលាយ Can you tell me អាចប្រាប់ខ្ញុំបានទេអាចសម្ដែងសេចក្ដីស្មោះត្រង់បានទេតើប្រទេសកម្ពុជាវាកំពុងតែដើរទៅរកភាពអលំលាយឬក៏កំពុងតែកសាងមើលនិយាយឲ្យស្មោះត្រង់មើលណាណាខ្ញុំឆ្លើយខ្លួនខ្ញុំសិនប្រទេសកម្ពុជាសពថ្ងៃកំពុងតែស្ថិតនៅក្នុងដំណើរនៃការកសាងមិនមែនដំណើរអលំលាយទេរីឯការនិយាយថាដំណើរអលំលាយគឺកំពុងតែនិយាយនៅក្នុងខ្លឹមសារនយោបាយអ្នកដែលតស៊ូនយោបាយគេថានៅក្នុងដំណើរអលំលាយប៉ុន្តែជាការពិតនៅក្នុងដំណើរនៃការកសាងកំពុងកសាងណាទេណាអញ្ចឹងយកទៅគិតថ្ងៃក្រោយខ្ញុំនឹងបន្តទៅទៀតពីរឿងស្អីស្អីហ្នឹងពោះនេះគឺជាបទអត្ថាធិប្បាយដែលតាក់ទងអំពីទំនាក់ទំនងកិច្ចការបរទេសទេណាហើយមុននឹងបញ្ចប់សូមបញ្ជាក់ថាស្អីក៏ដោយបើវាអត់ដោះស្រាយរឿងហូបរឿងស្លៀករឿងជ្រក់រឿងចាក់តបច្ច័យហ្នឹងបើវាអត់ដោះស្រាយទេវាមិនមែនជារឿងដែលមានប្រយោជន៍ចំពោះយើងទេណាហើយសប្ដាហ៍ថ្ងៃនេះកម្ដៅកំពុងឡើងពីព្រោះខាងសំរងស៊ីគាត់ប្រកាសថាគាត់ទៅស្រុកវិញហើយគាត់អំពាវនាវឲ្យគ្នាគាត់នឹងមកទទួលគាត់គឺជាចំណុចមួយបើសិនណាជារាជការផ្លាត់ស្នៀតស្រុកខ្មែរនឹងមានកលយុគអូខេអានឹងគឺវគ្គក្រោយខ្ញុំនឹងនិយាយតាមពិតខ្ញុំចង់ទុករឿងនឹងនិយាយក្រោយខែមិថុនាក្រោយអាទិត្យទី1នៃខែមិនិលខ្ញុំអត់ចង់និយាយឥឡូវទេព្រោះខ្ញុំនិយាយឲ្យតែខ្ញុំស្រឡាញ់លោកហ៊ុនសែនខ្ញុំស្រឡាញ់លោកសំរងស៊ីចង់ឲ្យរកដំណោះស្រាយហើយខ្ញុំចង់ឲ្យអ្នកនយោបាយខ្មែរទាំងអស់កុំឲ្យបរទេសដាក់ទណ្ឌកម្មលើខ្មែរកុំឲ្យបរទេសដាក់សម្ពាធលើខ្មែរណាខ្ញុំចង់រឿងហ្នឹងណាអញ្ចឹងខ្ញុំបាទសូមជំរាបលាឲ្យលោកអ្នកប្រុសស្រីថ្ងៃនេះគឺជាថ្ងៃច័ន្ទហើយសូមបច្ចុប្បន្នមកប្រហែលម៉ោង 2:28 នាទីរំលងអាធ្រាត្រចូលថ្ងៃអង្គារសូមជំរាបលាបងប្អូនហើយសូមឲ្យបងប្អូនជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនសូមអរគុណ